នេះសូមបង្ហាញអំពីរបៀបនៃការដាំដូងក្រអូបបំពងដាំដូងក្រអូបជាជួរនៅតាមមាត់ត្ពាំងនេះបច្ចេកទេសនៃការដាំរបស់គេគឺទេប្រវែង3ម៉ែត្រទេបងប្អូន3ម៉ែត្រស្អាតដុះលាស់ល្អមែនតើបងប្អូននេះប្រវែង3ម៉ែត្រសូមទស្សនាដូចតទៅហ្នឹងហើយសូមថ្ងៃសូមបង្ហាញពីរបៀបនៃការដាំដូងក្រអូបនៅមាត់ត្ពាំងមើលដាំល្អណាស់បងប្អូនល្អមែនតើនេះដាំលក្ខណៈនៃការដាំគេដាំមិនដូចយើងទេគេដាក់បន្តែតគល់បន្តិចអញ្ចឹងបងប្អូនបន្តែតគល់ស្លឹកល្អមែនតើដូងក្រអូបនឹងល្អណាស់គេដាក់អត់ឲ្យលុចគេដាក់តែលើគល់តែលើដីទេអត់ឲ្យលុចគល់ទេនេះនេះកពីងរបស់វាដែលគេដាក់មកបូនកពីងតែគេតើអញ្ចឹងឥឡូវនេះអាយុកាលរបស់វាត្រឹមតែ1ឆ្នាំជាងគឺបានប៉ុណ្ណឹងហើយបងប្អូនអាយុកាលរបស់វាយូកាបវាគឺបាន1ឆ្នាំជាងហើយល្អមែនតើហើយនេះតពាំងទឹកតពាំងទឹកចំការដូងក្រអូបនេះរបៀបលក្ខណៈនៃការដាំដាំដូងក្រអូបតាមមាត់តពាំងអមតែនេះហើយជាផ្លែហើយឆ្នាំក្រោយអាចផ្លែពីវាសូមទស្សនាកុំភ្លេចជួយចុច Subscribe and like new share ការដូងក្រអូបនេះពីរបៀបនៃការដាំដូងក្រអូបរយៈពេលប្រវែងត្រឹមតែ3ម៉ែត្របងប្អូន3ម៉ែត្រអមន្តែនល្អអមន្តែនកលោះវាពីនៃការដាំដំដងក្រអូបនេះសូមបញ្ជាក់ថាអាយុកាលរបស់វា2ឆ្នាំមកមុន2ឆ្នាំគឺបានធំធាត់ប៉ុណ្ណឹងដោយសារតែការមើលថែរបស់យើងដិតដល់បងប្អូននេះដិតដល់លក្ខរបស់វាល្អមែនតើគល អមធៀងវាបងប្អូនធៀងល្អមែនធៀងរបស់វាអ
តែស្លឹករបស់វាឡើងខៀវតែម្ដងនេះអត់មានមេស៊ីទេនេះបងប្អូនបានទស្សនាហើយកុំភ្លេចគឺចុច Subscribe និង Like និង Share ឲ្យបានច្រើនច្រើនហើយសូមទស្សនារបៀបនៃការដាំដូងទឿដាំដូងទឿដាំដូងក្អូបដែលមានកម្លាតត្រឹមតែ3ម៉ែត្របងប្អូននេះកម្លាតវាត្រឹមតែ3ម៉ែត្រកន្លះក៏អាចដាំបានអូខេក៏អាចដាំបានត្រឹមតែ3ម៉ែត្រកន្លះទេអាចដាំបានបងប្អូនកុលដូងបងប្អូនល្អមែនតើកុលដូងខ្លីខ្លីគម្លាតពីកុលមួយទៅកុលមួយធ្វើឲ្យដូងមានសុខភាពល្អមែនតើគម្លាតពីកុលមួយបាទនេះទស្សនាបន្តទៀតតទៅទៅនឹងរបៀបនៃការដាំដើមដូងក្រអូបដែលមានប្រដែលមានប្រវែង3ម៉ែត្រពីគ្នាក៏អាចដាំបានមែនពីគ្នាអាចដាំបានដែរបងប្អូនស្លឹករបស់វាទៅស្លឹករបស់វាចំការដូងក្រអូបនឹងកុំភ្លេចទស្សនាវីដេអូនេះហើយកុំភ្លេចជួយSubscribe និង Like និង Share ឲ្យបានច្រើនច្រើនសូមអរគុណសូមជម្រាបលា សូមជួយចុច Subscribe និង Like និង Share ឲ្យបានច្រើនច្រើនសូមអរគុណសូមជម្រាបលាបងប្អូននិងធ្វើតាមវិធីសាស្ត្រនេះគឺល្អមែនតើសូមអរគុណសូមជម្រាបលា